នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមត្ថរតនតយស្សៈខ្ញុំព្រះម្ចាស់សូមលើកកំងអញ្ជលីនមស្ការថ្វាយបង្គំចំពោះគុណកែវព្រះរតនៈទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ប្រតនៈទាំង3ជាទីពឹងទីរលឹកដ៏ប្រសើរពងពោះសូមនមស្ការថ្វាយបង្គំករុណាគ្រប់ព្រះអង្គទាំងអស់មុនចូលរួមជាធិបតីក្នុងកម្មវិធីបុណ្យកាប្រាក់សាមគ្គីវត្តពោធិបណ្ណារាមស្ពឺនៅក្នុងឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមគ្រប់ព្រះអង្គច្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមអនុញ្ញាតពីកណាគ្រប់ព្រះអង្គដើម្បីបានចូលរួមសម្ដែងធម៌ខ្ញុំកណាមកបានខែមុនមកក្បែរក្បែរនោះដែរ វត្តនៅខាងនោះ វត្តវត្តអីគេ វត្តទីជ័យ វត្តទីជ័យហ៎បុណ្យអីទេកាលនោះភ្លេចបាត់កាត់អស់ណាច្រើនពរញាតិញោមទាំងអស់គ្នាញាតិញោមធ្លាប់ស្ដាប់ធម៌តាមទូរស័ព្ទតាមអីខ្លះដែរញោមហីបាទយើងមានឱកាសបាននៅសេសសល់ជីវិតមិនទាន់ស្លាប់ណាអ្នកដែលតស៊ូជាមួយមច្ចរាជដាក់ពងទយោបឺតផងដោតចូលកាពះចូលពវៀនផងតតាំងជាមួយមច្ចរាជសុំតែ1ម៉ោងមួយយប់ទៀតនឹងច្រើនណាស់នៅពេទ្យប៉ុន្តែយើងទាំងអស់គ្នាមានភ័ព្វមិនទាន់អស់ប្រេងជាគៀងនៅម៉ាស៊ីននឹងនៅធ្វើការចឹងយើងបញ្ញាប់បញ្ញាល់រកទីពឹងដោយបន្តិចទៀតទៅយើងត្រូវធ្វើដំណើរម្នាក់ឯងលាកូនលាចៅលាប្តីប្រពន្ធបន្តជាតិកំណើតក្នុងលោកខាងមុខមិនដឹងថាត្រូវបដិសន្ធិជាអីទៀតហើយបើមិនបានរៀបចំស្បៀងក៏ត្រូវកំសត់ពីព្រោះអត់មានបុណ្យប្រើទៅបដិសន្ធិក្នុងជាតិកំណើតមិនល្អដែរជាគោក្របីឆ្កែឆ្មាឬក៏ធ្លាក់នរកប្រែតដេរិឆានអសុរកាយត្រូវសោយទុកសោយទោសនៅក្នុងអបាយភូមិតែម្នាក់ឯងដែលយើងមានឱកាសប្រឹងធ្វើល្អយើងប្រមាថយើងចាំយើងគិតថាវាមិនអីយើងចេះហីហីដែលយើងធ្វើទានមិនបានហ្នឹងដោយសារមួយយើងមានចិត្តកំណាញ់យើងធ្វើទានកើតទេទី2យើងមានសេចក្តីប្រមាទយើងចាំយើងគិតថា យើងអត់សូវមានគិតថាចាំចាស់បន្តិចសិនគិតថាអញមិនទាន់ដល់វ័យអញ្ចឹងហីហីតើទានដែលអាចធ្វើទៅបានមានសោះឧទាហរណ៍ថាត្រឹមដាក់បាតលោកត្រឹមតែទំនុកបំរុងម៉ែឪតាមលទ្ធភាពអញ្ចឹងកូនចៅខ្លះប្រមាថអញមានកូនមានប្រពន្ធដែរអញ្ចឹងក៏អាណានៅមួយម៉ែអានឹងចាំមើលអញរួចខ្លួនមានអញ្ចឹងឯងញោមមានណាណាយើងកូនចៅខ្លះហ្នឹងក៏អញបែកពីម៉ែហើយអញរួចខ្លួនហើយអាណានៅមួយម៉ែឯងចាំមើលហើយចឹងវាធ្វើឲ្យបាត់បង់ឱកាសធ្វើនៅកុសលរងចាំដល់ម៉ែឈឺម៉ែស្លាប់ហើយបានមកយំចឹងទៅវាអត់បានធ្វើបុណ្យឪពុកម្ដាយជាស្រែបុណ្យជាអាហនយៈនោះប៉ុន្តែអ្នកដែលមានសេចក្តីសង្វេគមានសេចក្តីមិនប្រមាទដាស់តឿនខ្លួនឯងដោយសតិសម្បញ្ញៈនឹកឃើញថាឱកាសពេលវេលាមិនសម្បូរត្រូវរលត់ទៅថ្ងៃណាក៏បានជាគៀងហ្នឹងអស់ព្រេងថ្ងៃណាក៏យើងមិនដឹងអញ្ចឹងក្មេងក៏ដោយចាស់ក៏ដោយមានឱកាសអញធ្វើបុណ្យនេះហើយធ្វើតិចក៏ដោយធ្វើច្រើនក៏ដោយតាមកម្លាំងអត់រងចាំអត់ខ្លាចពាក្យអ្នកនេះថាអើយធ្វើបុណ្យអីក្មេងអញ្ចឹងចាំចាស់សិនទៅអត់ទេខ្ញុំស្លាប់ទៅតែម្នាក់ឯងអ្នកនិយាយនឹងមិនមកស្លាប់ជំនួសខ្ញុំទេហើយធ្លាក់នរកមិនមែនអ្នកនិយាយមកមុនធ្លាក់ជំនួសខ្ញុំទេបើខ្ញុំអត់បានធ្វើបុណ្យខ្ញុំធ្លាក់ទៅក្នុងនរកប្រែតគេមិនមែនមករងទុក្ខជំនួសខ្ញុំអញ្ចឹងជីវិតខ្ញុំមើលមិនឃើញខ្ញុំធ្វើបុណ្យឲ្យហើយនឹងដូចមានរឿងមួយនៅក្នុងបិដកលេខ56មាននុបម្នាក់ហ្នឹងគាត់ចេះធ្វើបុណ្យនឹងពីក្មេងមកពេលនោះមិនទាន់ទាំងមានពុទ្ធត្រាស់ដឹងផងនៅជំនាន់ព្រះបច្ចេកពុទ្ធនៅឡើយ700ឆ្នាំមុនពុទ្ធយើងត្រាស់ដឹងនុកម្រងគុតគង់ចង្ហាន់ថ្វាយអង្គមជ្រះថ្លានឹងព្រះបច្ចេកពុទ្ធដែលមានឥន្ទ្រីសគត់សង្គមគួរជាទីជ្រះថ្លាតាលោកសង្រួមល្អទៅក៏គាត់សប្បាយចិត្តនឹងធ្វើបុណ្យអីធ្វើបុណ្យរឿយៗទៅពេញវ័យឪពុកម្ដាយរៀបចំឲ្យមានភរិយាប៉ុន្តែជីវិតហ្នឹងវាមិនទៀងគាត់ជួនថ្ងៃការហ្នឹងគាត់ទៅងូតទឹកនៅមាត់ស្ទឹងដើរតាមផ្លូវពោះចឹកស្លាប់នៅមាត់ស្ទឹងហ្នឹងថ្ងៃការអាហ្នឹងកម្លាំងបុណ្យពីអតីតមកហ្នឹងវាអស់ប៉ុណ្ណឹងវ័យ20ជាងអីប៉ុណ្ណឹងអាហ្នឹងបើប្រៀបនឹងឡានវិញយើងមានលុយតិចយើងចាក់សាំងបានតិចជិះបានខ្លីជាគៀងនឹងប្រេងវាស្ទើរចឹងអុចវាឆាប់អស់អាយុជីវិតមនុស្សហ្នឹងយើងមើលវាមិនឃើញទេណាបើបើកឡានបើអុចជាគៀងគ្រាន់មើលទៅវានៅសល់ប្រមាណទៀតអាលត់ជីវិតហ្នឹងមើលវាមិនឃើញលោកហៅអនិមិត្តកធម៌ធម៌ដែលមិន ប្រាប់ឲ្យដឹងជាមុនមួយហ្នឹងគឺមិនដឹងថាស្លាប់ពេលណាអាយុប្រមាណហ្នឹងណាយើងអត់ដឹងមិនដឹងថាស្លាប់ដោយសារអីមួយទៀតមិនដឹងថាស្លាប់នៅណាមួយទៀតមិនដឹងថាស្លាប់ពេលណាយប់ថ្ងៃដាល់ត្រៀតពុំដឹងហើយនឹងមិនដឹងថាស្លាប់ហើយទៅកើតជាអីទាំង5ហ្នឹងហៅអនិមិត្តកធម៌ធម៌ដែលមិនឲ្យដឹងជាមុនហើយមាននុបហ្នឹងមុននឹងស្លាប់បានបនយោងដែលមានសេចក្តីជ្រះថ្លាបំរើព្រះវិជ័យពុទ្ធនាំឲ្យមាននុបហ្នឹងទៅកើតជារុក្ខទេវតាមានវិមាននៅក្នុងឋានចតុមហារាជការអាយុវែងជាងយើងហើយក៏នឹកអាឡោះអាល័យជាមួយភរិយាដែលទើបរៀបការមិនទាន់ហើយផងក៏ត្រឡប់មកយកប្រពន្ធទៅនៅជាមួយតែដោយសារឋានវាផ្សេងគ្នាយកទៅវាមិនកើតមួយឋានទេវតាមួយនៅឋានអីញោមឋានមនុស្សប៉ុន្តែនៅឲ្យចងចិត្តចង់បានប្រពន្ធទៅនៅជាមួយហើយក៏រៀបធ្វើម៉េចឲ្យប្រពន្ធបានធ្វើបុណ្យទៅនៅជាមួយខ្លួនដែរទៅឃើញព្រះវិជ័យពុទ្ធកំពុងតែដេកជីវរហើយក៏សួរទេវតាហ្នឹងព្រោះធ្លាប់ជ្រះថ្លាលោកម្ចាស់ពងដេអីថាដេជីវរលោកម្ចាស់មានខ្វះខាតអីទេថាខ្វះជិះអញ្ចឹងក៏សុំមុនលោកម្ចាស់នោះទៅផ្ទះនៅភូមិហ្នឹងនោះចាំគេដាក់ជិះប្រគេនហើយអញ្ចឹងក៏លោកមុនទៅផ្ទះភរិយារបស់ទេវតាហ្នឹងហើយឈរនៅមុខផ្ទះហ្នឹងក៏នាងសួរទៅលោកម្ចាស់មកមានការអីខុសពេលខុសវេលាថ្ងៃសៀលហើយមកបិណ្ឌអីហ្នឹងអាត្មារជេះអញ្ចឹងអូលោកម្ចាស់នៅហ្នឹងហើយចាំខ្ញុំកណាប្រគេនជេះជ្រះថ្លាសបាយប្រគេនជេះហ្នឹងបានបន់ហ្នឹងទេវតាបានលេះយកប្រពន្ធទៅនៅជាមួយពីព្រោះតលអ្នកមានបុណ្យបានអីញោមបានអីបានទៅនៅឋានទេវតានឹងបានហើយក៏និមិត្តខ្លួនធ្វើជាមនុស្សមកផ្ទះម្ដាយក្មេកហ្នឹងក៏ទុកលុយទុកកាក់ឲ្យម្ដាយក្មេកហ្នឹងយកប្រពន្ធទៅទាំងដែលប្រពន្ធហ្នឹងអត់ដឹងថាទៅនៅឋានទេវតាទេស្មានមកគេយកទៅនៅឋានមនុស្សដូចគ្នាបនិស័យសេចក្តីប្រាថ្នាសេចក្តីស្រឡាញ់ហ្នឹងវាជាប់អញ្ចឹងណាយើងទាំងអស់គ្នាហ្នឹងសិតតែធ្លាប់ជាម៉ែជាកូនជាប្តីជាប្រពន្ធវិលវល់វល់វក់ម្ដងមីងម្ដងពូម្ដងមៀម្ដងចៅម្ដងក្មួយវិលកង់អញ្ចឹងហ៎ញោមញោមឥឡូវយាយគេមកជាតិទៀតមកចៅគេកូនគេវិញហ្នឹងមែនទេញោមណាជាតិមកវិញចៅគេវិញដែរវិលកង់ជួនកាលមិនមកជួបមួយគ្រួសារនៅបច្ចុប្បន្ននេះទៅជួបណាណីនោះទៅនាងហ្នឹងទៅនៅឋានទេវតាជាមួយស្វាមីនឹងអស់អាយុ700ឆ្នាំណាញោមណាទាំងដែលអត់ដឹងថាខ្លួនឯងនៅឋានទេវតានៅយូរយូរទៅអបសក់លែងចង់នៅមកធុញញោមហើយលំអុកប្តីបងបងឯងយកខ្ញុំទៅវិញខ្ញុំចង់ខ្ញុំបែកពីស្រុកយូរហើយខ្ញុំចង់ទៅជួបពុកជួបម៉ែខ្ញុំវិញប្តីថាអត់ទេអូនឯងទៅអត់កើតទេញាតិរបស់អូនឯងស្ដាប់ស្លាប់អស់ហើយអូនឯងមកនៅនេះ700ឆ្នាំហ្នឹងណាហើយប្រពន្ធនោះអត់ជឿអត់ទេបងឯង ចង់ខាត់ខ្ញុំមិនឲ្យទៅហ្នឹងបានថា700ឆ្នាំតាមពិតខ្ញុំទៅមក7ឆ្នាំសោះហ្នឹងញាតិញោមចង់ធ្វើតេស្តញាតិញោមសាកសាកហេតុអីបានជានាងនឹងទៅនៅឋានទេវតាហើយស្រាប់តែលែងចង់នៅអបសុកហ្មងញាតិញោមមិនបានចង់ត្រឡប់មកវិញញាតិញោមណាអស់អីញោមអស់អីអស់ប៉ុនប៉ុនធ្វើអីមិញប៉ុនធ្វើអីមិញចេះវាតិចពេកហ៎ញាតិញោមមានលុយ10000ឡើងផ្សារអញ្ចឹងណាទិញអីញោមណាទិញមុខខ្វះក្រោយអញ្ចឹងដល់ពេលនាងនឹងធុញអញ្ចឹងស្វាមីដឹងហ្មងស្វាមីដឹងថាអូប្រពន្ធអញអស់បុណ្យអញ្ចឹងខាត់មិនបានជូនប្រពន្ធត្រឡប់មកវិញប៉ុន្តែប្រាប់ថាអូនឯងទៅញាតរបស់អូនឯងស្លាប់អស់ហើយនៅសល់តែផ្ទះសបែងនឹងទេអូនឯងទៅរមើលកំណប់ដែលបងកប់ទុកឲ្យហើយកុំភ្លេចយកកំណប់ហ្នឹងធ្វើអីញាតិញោមធ្វើអីធ្វើបន់ហើយប្រាថ្នាឲ្យជួបបងផងយ៉ាងណាប៉ុន្តែដល់ពេលដែរនាងនោះធ្វើបន់ត្រឡប់មកវិញគួរនៅបាន7ថ្ងៃធ្វើបន់រួចស្លាប់ទៅតាមរឿងនោះថាអត់បានមកជួបគ្នាវិញផងញោមបន់បន់នាងនោះដូចរៀងច្រើននោះគេទៅលើបាត់ទៅអានឹងអាចតកតងនឹងកម្លាំងបន់ផ្សេងគ្នាអាចតកតងនឹងសេចក្តីប្រាថ្នាអ្នកខ្លះហ្នឹងមានបន់ផ្សេងគ្នាមែនប៉ុន្តែប្រាថ្នាអាចជួបគ្នាបានដែរព្រះរាជាមួយអង្គនោះលោកធ្វើបន់ណាប៉ុន្តែធ្វើបន់ខ្ជីខ្ជាអាងលោកជាកូនស្ដាច់ខ្សែស្ដាច់លោកមុនមកអញ្ចឹងសោះអង្គើយហ៎ហែងហែងប្រគេលោកអញរវល់របៀបចឹងណាញោមដូចថាមិនយកចិត្តទុកដាក់ប៉ុន្តែភរិយាមហេសីនោះគោរពប្រសង់មុនមកអញ្ចឹងលៀងប្របាទរៀបចំអាសនៈអីអូត្រឹមត្រូវហ៎ហើយស្វាមីស្លាប់ទៅបន់តិចពេកទៅកើតរុក្ខទេវតាលើដើមជ្រេះកំសត់តែម្នាក់ឯងនោះទៅចំណែកប្រពន្ធណាធ្វើបន់ដោយសេចក្តីគោរពត្រូវបានទៅកើតជាទេវតានៅឋានត្រៃត្រឹងប៉ុន្តែហេតុតែនាងនឹងមានចិត្តអីញាតិញោមមានចិត្តអីស្រឡាញ់ស្វាមីអញ្ចឹងខាងបងទៅកើតណាខ្ញុំសុំទៅកើតជាមួយដែរមានអីបានតែពីរនាក់យាយតានៅលើដើមជ្រេះម៉ងម៉ងហ្នឹងទៅអាហ្នឹងដូចថាតាមពិតមានលុយទិញឡានអាររយជីហោះប៉ុន្តែដូចថាមកទិញអាអីកូរ៉ូឡាជីអញ្ចឹងទៅឧទាហរណ៍អញ្ចឹងណាតាមពិតខ្វះអីលុយអ្នកមានស្រុកណាស្រុកណីអីជួនកាលគេមកធ្វើតោកយ៉ាអីចឹងក៏មានដែរតាមពិតខ្វះអីលុយបាទគណៈអាត្មាភាពលើកមកនេះចង់ដូចថាយើងបញ្ញាប់បញ្ញាលនឹងធ្វើទីពឹងសម្រាប់ខ្លួនឯងកុំឲ្យមានសេចក្តីប្រមាទហើយចាំពេលនេះពេលនោះណាព្រោះមិនតិចទៅយើងបែកបាក់ព្រាត់ប្រាសហើយពេលវេលាដែលយើងចំណាយរស់នៅវាអត់ចេះថយក្រោយវិញទេវាទៅពៀស៊ីយើងណាដូចអុចធូបអញ្ចឹងធូបហ្នឹងអុចកាន់តែយូរកាន់តែអីញាតិញោមកាន់តែអីកាន់តែខ្លីទៅខ្លីទៅមែនទេណាញាតិញោមណាយ៉ាងណាចូលឆ្នាំមួយឆ្នាំទៅយើងក្មេងខ្មាំងអីសប្បាយណាអូប៉ុន្តែដល់ពេល ញាតិញោមទាំងអស់គ្នាមួយឆ្នាំកន្លងទៅនោះកាន់តែអីញាតិញោមកាន់តែអីអាយុកាន់តែអីញាតិញោមថាមិនកាន់តែអីមិនកាន់តែចាស់ទេកាន់តែខ្លីគៀអីដែរញោមគៀអីដែរញោមណាហ្នឹងហើយយើងទាំងអស់គ្នាហ្នឹងបើនៅក្មេងៗគេនៅរៀងយូរបន្តិចថ្ងៃរះពីព្រឹកមកវាក្រត្រង់ប៉ុន្តែដល់ទៅពេលអាសៀលឆាប់អីញោមអាសៀលឆាប់លិចហ្មងដូចចំអញចិត្តងាប់បាត់ហើយណាអញ្ចឹងយើងអឺឆ្លៀតត្រូវតែដាស់តឿនកុំប្រមាទចឹងហ្មងត្រូវតែបញ្ញាប់បញ្ញាល់អភិតរេថកល្យាមេបាបាចិត្តតាំងនិវារិយេព្រះអង្គឲ្យបញ្ញាប់អឺកុំឲ្យអូយរសេមរសាមកូនចៅអានេះចេះមាននេះវាចុះវល់វក់ហើយយើងទៅទីពឹងរឿងនឹងមិនបានចុងក្រោយទៅដេកឈឺមានណាមកឈឺជំនួសយើងមែនទេញោមណាហើយដល់ពេលត្រូវស្លាប់ហ្នឹងទោះជាយើងស្រឡាញ់កូនស្រឡាញ់ចៅស្រឡាញ់ទ្រព្យហ្នឹងប៉ុណ្ណាអារបស់ហ្នឹងពឹងមួយមិនបានណាទ្រព្យសម្បត្តិហ្នឹងខ្ញុំកណានៅពេញទៅចូលរួមបុណ្យសម្បត្តិអុកញ៉ាសេដ្ឋីដឹកលុយដឹកអកម្មមកដឹកមកហើយបងចុងក្រោយចោលហើយយកទៅបានអីខ្ញុំយកទៅបានណាអត់ទេអញ្ចឹងបើញាតិញោមវល់វក់នឹងរឿងក្នុងលោកនេះណាមិនមែនថាមិនអោយទទួលខុសត្រូវចិញ្ចឹមប្រពន្ធចិញ្ចឹមកូនអីទេត្រូវតែទទួលទេប៉ុន្តែគ្រាន់តែថាបើយើងប្រគល់ជីវិតហ្នឹងឲ្យក្នុងក្នុងប្រសូតថាឲ្យកាមគុណអញ្ចឹងក្នុងលោកនេះវល់វក់អញ្ចឹងឲ្យវាមិនមែនត្រឹមតែប៉ុណ្ណឹងវាមិនគេសរសើរគេនិន្ទាមានយោះមានស័កមានគេអីស្អីស្អីចង់ទៅយើងនោះវាទៅជាប់អារបស់ហ្នឹងហើយវាមានស្ពាយអីទៅបានរបស់ហ្នឹងត្រូវបោះចោលទាំងអស់ហ្នឹងពេលយើងស្លាប់ទៅហ្នឹងហើយទៅទីពឹងអីបានរបស់ទាំងអស់ហ្នឹងមែនទេញាតិញោមណាស្លាប់កូនមិនមកស្លាប់ជាមួយយើងយ៉ាងច្រើនគេដឹកទៅពេទ្យប៉ុណ្ណឹងហើយកូនខ្លះអត់ចិត្តនោះខ្លាចអស់លុយច្រើនដឹកម៉ែមកចោលផ្ទះហើយងាប់ផ្ទះទៅតែមានអញ្ចឹងទៀតណាអាមាធ្លាប់ជួបហើយបាននិយាយហ្នឹងម៉ែឪនោះឈឺវាត្រូវយកទៅពេទ្យមើលបានប៉ុន្តែគាត់ដឹកយកទៅដឹកទៅវាមិនញាតិញោមដឹកទៅវាមិនវាអស់លុយដល់ថ្នាក់ណាស់ណាស់ប៉ុណ្ណឹងណាញោមមើលដែលថាដល់ពេលខ្វះបុណ្យណាដែលថាខំចំម៉ែចំកូនណាដល់ពេលចុងក្រោយបុណ្យនោះវាអត់មាននឹងឲ្យគេនឹកនឹកនឹកយកទៅពេទ្យណាសុខចិត្តទ្រាំឆាប់ស្លាប់ចឹងទៅណោយអធមអាត្មាខ្ញុំកណាអាត្មាថាបាននៅក្បែរនៅចិត្តនៅក្បែរនៅចិត្តសុខចិត្តថាទៅពេទ្យដឹកទៅពេទ្យបើវានៅឆ្ងាយពេកទៅអានេះខ្វះអីខ្ញុំសួរថាមិនខ្វះអីហ្នឹងខ្វះអីខ្វះប៉ុនណាហ្នឹងហើយនឹងកាប់ពីនៅយើងកម្លាំងនឹងសេវាសទិញណាស់ណានៅពេលខ្វះខ្វះប៉ុនហ្នឹងវាសំបីថាកូនជាទីស្រឡាញ់ហ្នឹងពឹងមិនបានអញ្ចឹងបានព្រះអង្គឲ្យយើងរកនៅក្នុងនិធិកណ្ឌសោតឲ្យរកទ្រព្យបញ្ញនិធិវិញឲ្យយករតនត្រ័យជាទីពឹងទីរលឹកមានទានមានសិលទំនុកម្រងឪពុកម្ដាយភិក្ខុសង្ឃភ្ញៀវអីមកអញ្ចឹងទៅគោរពបូជាប្រគេនចង្ហាន់ទទួលបាយទឹកងសប្បាយចិត្តនឹងធ្វើបុណ្យប្រោនឹកឃើញជាតិនេះអញកើតមកមានលុយមានកាក់ខ្លះអញធ្វើបុណ្យកុំឲ្យខាតព្រោះអញស្លាប់ទៅត្រូវចោលអីញោមត្រូវចោលអី ចោលរបស់ទាំងអស់ហ្នឹងអញ្ចឹងចឹងតន់អញប្រើបានអញធ្វើប៉ុនប៉ុននេះហ่ะនៅខ្លោងទ្វារចូលមិញបញ្ញាំងចោរេហិទូហរាំងណាណាប៉ុនហ្នឹងចោលលួចមិនបានណែអញធ្វើហើយប៉ុនអញគឺថាយើងនិយាយភាសាសាមញ្ញថា transfer ចូលក្នុង account ដួងចិត្តរបស់ខ្ញុំហើយអញ្ចឹងភ្លើងឆេះចោលលួចលួចមិនបានទេប៉ុនហ្នឹងសบายចិត្តរៀនរៀនសบายចិត្តនឹងអឺអញថ្ងៃនេះបានធ្វើប៉ុនបន្តិចដែរហើយសบายចិត្តញាតិញោមបានពលឹមឡើងថ្វាយអង្គមព្រះសំសិលដាក់បាតលោកអញ្ចឹងណាព្រោះទៅជាសบายចិត្តនឹងធ្វើអញ្ចឹងជាប្រចាំណាហើយដល់អ្នកដែលសบายចិត្តរឿយរឿយហ្នឹងវាមិនសូវចេះកើតទុក្ខវាមិនសូវចេះភាសាក្មេងៗហៅសែតសែតអ្នកសែតហ្នឹងវាសិតតែអ្នកសួយសិតតែអ្នកសិតតែមនុស្សអត់បុណ្យមនុស្សអត់បារមីមនុស្ស stress ច្រើនមនុស្សសែតច្រើនតិចតិចហិតទៅហើយហើយហ្នឹងណាអឺតាំងទុំងាងទៅដកដង្ហើមធំនឹងភឺចឹងទៅបុណ្យអ្នកណាចូលរួចបើអញ្ចឹងចឹងហើយតលថាអីអញថ្ងៃហ្នឹងធ្វើបុណ្យបានបន្តិចវិញសប្បាយចិត្តទៅវិញអញ្ចឹងឲ្យចេះរាប់បុណ្យអញ្ចឹងណាញាតិញោមអាហ្នឹងដូចយើងមើលអឺនាងបតិពោជិកាប្រពន្ធរបស់ទេវបុត្រមេលាភារីទេវបុត្រទេវបុត្រមានបុណ្យច្រើនណាគេធ្វើទានសាសិលគឺមនុស្សលះបង់ចិត្តកំណាញ់បរិច្ឆាអីចឹងណាហើយវាទៅកើតជាទេវបុត្រទៅមានទេពអប្សរ1000នាក់ជាបរិវារប្រពន្ធណាញាតិញោមប្រពន្ធណានាងស្រីម្នាក់ទេពអប្សរហ្នឹងពងបេះផ្កាដោតឲ្យប្តីហ្នឹងឡើងលើដើមឈើហ្នឹងស្លាប់អស់ជីវិតទេវតាហ្នឹងហើយមាលាភារីទេវបុត្រនោះប្រពន្ធច្រើនពេកប្រពន្ធមួយស្លាប់អត់ដឹងថាប្រពន្ធស្លាប់ណាញាតិញោមហ្នឹងហើយដល់ប្រពន្ធច្រើនពេកតែនាងហ្នឹងដឹងថាអញស្លាប់សេះសល់ផលបុណ្យមកកើតជាមនុស្សដឹងក្តីដឹងថាអញមិនមែនមនុស្សទេអញទៅមកពីណាញោមទៅមកពីទេវតាអញ្ចឹងហេអញសុំធ្វើបុណ្យប្រាថ្នាធ្វើម៉េចឲ្យបានទៅកើតជាទេវតាទៅជួបស្វាមីអញវិញអញ្ចឹងបានគេហៅនាងហ្នឹងឈ្មោះបតិពោជិកាប្រែថានាងធ្វើបុណ្យប្រាថ្នាជួបប្តីតោះនេះញោមតោះនេះចោះណាប្តីនាងជាអីញោមប្តីនាងជាអីជាទេវបុត្រណាមាលាភារីប្រែមកវិញថាទេវបុត្រដែលចូលចិត្តពាក់កម្រងផ្កាហើយមានស្វាមីខំសំលុយធ្វើសាលាឆាន់មកបោះជ្រះសម្អាតថ្វាយអង្គមព្រះសង្ឃថ្វាយអង្គមព្រះប្រាថ្នាចឹងរហូតបុណ្យដែលខ្ញុំធ្វើនេះសូមឲ្យខ្ញុំបានទៅជួបពីណាខ្ញុំបានទៅជួបពីណាបានទៅជួបប្តីខ្ញុំវិញអញ្ចឹងបណ្ដោយប្រាថ្នាចឹងហ្មងខ្ញុំធ្វើបុណ្យនេះទានខ្ញុំបានធ្វើសិលខ្ញុំបានធ្វើនេះសូមបានខ្ញុំទៅជួបប្តីខ្ញុំវិញអញ្ចឹងបានប្រសង់ហៅនាងហ្នឹងឈ្មោះបតិពោជិកាប្រែមកថានាងប្រាថ្នាចង់ជួបប្តីវិញធ្វើបុណ្យប្រាថ្នាជួបប្តីដល់កូន3 4ចាស់ទៅក៏ធ្វើមរណកាលដោយអំណាចបុណ្យរបស់នាងនឹងមានទៅកើតជាទេពធីតាជួបមាលាភារីទេវបុត្រនឹងវិញមាលាភារីទេវបុត្រហីដូចបាត់នាងមួយថ្ងៃទៅណាពីព្រោះមួយថ្ងៃមួយយប់ឋានត្រៃត្រឹងស្មើនឹងប៉ុន្មានញោម100ឆ្នាំឋានមនុស្សយើង អញ្ចឹងនាងនឹងនៅឋានមនុស្សមានកូន3កូន4ស្លាប់ម្ដងគេនោះមិនទាន់បានមួយថ្ងៃមួយយប់ហ្នឹងហើយទេវបុត្រសួរថាចុះបាត់មួយថ្ងៃទៅណានាងអូព្រះអង្គទូបង្គំស្លាប់ទៅកើតជាមនុស្សអូអញ្ចឹងហ៎ហើយមនុស្សហ្នឹងអាយុប៉ុន្មានហើយអូព្រះអង្គអើយមនុស្សហ្នឹងអាយុខ្លីណាស់មួយថ្ងៃមួយយប់យើងហ្នឹង100ឆ្នាំហ្នឹងហើយមាលាភារីទេវបុត្រថាចុះចុះមនុស្សអាយុខ្លីអញ្ចឹងមានមានបញ្ញាប់បញ្ញាធ្វើបុណ្យធ្វើកុសលអីទេអូអត់ទេព្រះអង្គអើយមនុស្សប្រមាទណាស់រស់នៅគិតថាខ្លួនឯងចេះងាប់អញ្ចឹងហើយមាលាភារីទេវបុត្រសង្វេគក្នុងចិត្តថាអូសត្វលោកហើយនេះសត្វលោកយើងហ្នឹងហ่ะមិនគួរណាមានសេចក្តីប្រមាទធ្វើប្រហែសដល់ថ្នាក់ហ្នឹងដែលថាមួយថ្ងៃសោះស្លាប់ហើយអត់ប្រឹងញោមអត់ប្រឹងអីញោមអត់ប្រឹងអីអត់ប្រឹងធ្វើបុណ្យទៀតណានឹកថាខ្លួនឯងហ្នឹងដូចមិនចេះស្លាប់អញ្ចឹងហ្នឹងហើយអាហ្នឹងដោយនាងបតិពោជិកាគាត់ចាំជាតិចាំជាតិហ្នឹងគាត់ដឹងហើយក៏ជារឿងមួយដាស់តឿនយើងទាំងអស់គ្នាថាត្រូវដូចថាឆ្លៀតមែនទេញាតិញោមណាហ្នឹងហើយអឺឱកាសពេលវេលាធ្វើបុណ្យរឿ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 យថោកកាំងថោកកាំងប៉ុណ្ណាប៉ុណ្ណឹងធ្វើបុណ្យតិចតិចប៉ុន្តែឲ្យញឹកវិញបើយើងគ្មានលុយវល់សែនវល់កោតធ្វើបុណ្យគេធ្វើបុណ្យតក់តក់មែនទេញាតិញោមណាហើយអ្នកធ្វើបុណ្យតក់តក់ហ្នឹងវាសប្បាយចិត្តញឹកញឹកសប្បាយចិត្តញឹកញឹកអឺបើអត់សូវកើតទុកព្រោះបុណ្យនៅក្នុងចិត្តរបស់យើងច្រើនទៅបាបវារត់ចាញ់ហើយពីរអ្នកហ្នឹងវាអត់ត្រូវគ្នាទេបើអ្នកណាបាក់ចិត្តច្រើនបងប្អូនចំនួនមួយបាបនោះវាមកហ្មងហ្នឹងហើយមកអាអន់ចិត្តមកអាតូចចិត្តមកអាស្ដាយក្រោយវាមកអាចចំណែនវាមកថាវាមើលងាយអញវាមកវាដូចសរុបគ្នាមកមុខខ្មោចព្រាយបិសាចហ្នឹងវាដូចដាក់ណាត់ណាត់ម៉ោងវាមកហ្មងមកតាំងហើយអូដេកទៅកងខ្ងាស់គិតទៅភ័យទៅព្រួយទៅសម័យទៅមិនគួរណាសបើអញ្ចេះទៅមានអីកាលនោះបើកុំឲ្យលុយវាខ្ចីទៅមានស្អីយ៉ាងណាហើយមិនឲ្យគេបាត់ហើយឲ្យហិតទ្រូងអាខ្ទាគេក៏មិនហ៊ានទាគេអូឃើញកើតទុកច្រើនអារឿងខ្ចីលុយគេខ្ចីលុយមិនសងហ្នឹងដូចកើតទុកហ្មងញោមញោមបែរមានលុយច្រើនឲ្យគេខ្ចីហ្នឹងបានចេះតែអញ្ចឹងញោមអញ្ចឹងបើញាតិញោមមានបងមានប្អូនអាត្មាជូនយោបល់អញ្ចេះបើថាម្នាក់នឹងចិត្តបានខ្ចីឲ្យសងវិញអាហ្នឹងអត់អីទេឲ្យខ្ចីចោះចំណាំណាចំណាំមុខណាហើយបើថាចំណាំតែម្នាក់នឹងខ្ចីមិនសងអញមកឲ្យប៉ុន្តែសុខចិត្តថាមានប្រមាណឲ្យវិញតើនេះញាតិញោមតើនេះអានឹងអវាទរបស់ឪពុកនាងវិសាខាពេលរៀបការទៅនៅផ្ទះស្វាមីផ្ដាំកូនហ្មងថាកូនឯងញាតណាត្រូវឲ្យឲ្យញាតណាមិនត្រូវឲ្យកុំឲ្យប៉ុន្តែឲ្យឲ្យប្រោយទៅពីព្រោះបើឲ្យខ្ចីឲ្យមិនសងវិញវានាំឲ្យអីញាតិញោមវានាំឲ្យអីវានាំឲ្យមើលមុខគ្នាមិនចំនាំឲ្យកើតជាសត្រូវមែនទេញាតិញោមណាហ្នឹងហើយសូវអញឲ្យហ្មងអញយកប៉ុណ្ណឹងយកវានាំឲ្យមានកម្មពៀវិរិយហើយវាដេកមិនលក់ណាខ្វល់ចិត្តវល់វក់ទៅយ៉ាងហ្នឹងញាតិញោមរៀនរៀនរៀនរៀបចំចិត្តគំនិតឲ្យល្អតែមិនចឹងទេកើតទុកព្រោះទ្រព្យសម្បត្តិរបស់ខ្លួន ខ្លួនឯងអនុមោទនាយត់ចប់ហើយបាទអឺញាតិញោមគុណចាស់បានរៀបរាប់ពីនេះបុណ្យផ្កានេះជួយជុលនេះហ៎ជួយជុលសាលានេះមែនទេជួយជុលសាលានេះហ៎ដំបូលលិចហ៎ទេ ជ្រាបទៀត អូ ណាម ហ្នឹងហើយអឺនឹកឃើញមហាកបិនមហាកបិនញាតិញោមធ្លាប់ធ្លាប់ឮឈ្មោះហ្នឹងឯងធ្លាប់ឮឯងមហាកបិនហ្នឹងពីអតីតទេមិនឥឡូវឥឡូវឈ្មោះមហាកបិនហ្នឹងឯងមានមិត្តភ័ក្តិមកស្ដាប់ធម៌អញ្ចឹងប៉ុន្តែកាលនោះអឺស្ដាប់ធម៌ហ្នឹងរោងវាទូចដែរអញ្ចឹងមនុស្សអង្គុយស្ដាប់ធម៌ពេញវត្តអញ្ចឹងតើស្រាប់តែភ្លៀងឈូមកហើយញោមញោមរត់ចូលកត់លោកស្គាល់អង្គណាទៅកត់អង្គនឹងទៅហើយមិត្តភ័ក្តិមហាកបិនហ្នឹងទៅជា1000គ្រួសារមកស្ដាប់ធម៌អត់មានកត់គេទៅពួកយើងអត់ស្គាល់លោកបើតាមយើងអ្នកគិតខុសគេថាអើគេមានខ្សែគេរត់ទៅរកគ្នាអស់តូចចិត្តគេមិនរាប់អាមអញគេមិនហៅអញអីចឹងទៅប៉ុន្តែមហាកបិនហ្នឹងមិនគិតអញ្ចឹងទេគិតថាអោមកពីវត្តអត់មានសាលាបុណ្យធំអើយបានជាភ្លៀងទៅវាសទឹកអញ្ចឹងឥឡូវតាយើងនាំគ្នារៃលុយដើម្បីធ្វើសាលាឲ្យធំសម្រាប់ស្ដាប់ធម៌ឲ្យរៃដំបូងហ្នឹង1000កហបណៈច្រើនដែរនឹកឃើញតែប៉ុណ្ណឹងគ្រប់ហើយយ៉ាងសាលាហ្នឹងអត់ធ្វើវាអត់គ្រប់អត់គ្រប់ថែមទៀតពាក់កណ្ដាលម្នាក់ទៀតធ្វើឲ្យសบายចិត្តជាថាវរៈទានទាននៅបានយូរអង្វែងហើយជាធម្មសភាកន្លែងសម្ដែងធម៌ទៀតសบายចិត្តមែនតើបានបនច្រើនមហាកបិនជាមួយមិត្តភ័ក្តិហ្នឹងកើតជាទេវតាកើតជាស្ដេចផែនដីមកចុងក្រោយជាមហាក្សត្រមហាកបិនមេក្រុមហ្នឹងជាស្ដេចហើយមិត្តភ័ក្តិទាំង1000គ្រួសារហ្នឹងបានជាមន្ត្រីអាមាត្យអីអីចឹងក្នុងវាំងហ្នឹងទៅពេលមួយនោះឃើញអ្នកជំនួញហ្នឹងដឹកអីវ៉ាន់មកលក់ពីក្រុងរាជក្រឹសមកសួរថានៅនៅឯរាជក្រឹសហ្នឹងមានរឿងអីមានរឿងអីដូចថាចម្លែកទេដែលជាដំណឹងល្អទេបានឈ្មួញហ្នឹងប្រាប់ថាអូនៅរាជក្រឹសហ្នឹងមានដំណឹងល្អថាដំណឹងអីថាព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងហើយហើយមហាកបិនហ្នឹងគាត់លោកធ្លាប់មានឧបនិស្ស័យជ្រះថ្លានឹងព្រះពុទ្ធណាគ្រាន់តែឮថាព្រះពុទ្ធបានត្រាស់ដឹងហើយពុទ្ធោលោកេឧបណ្ណោឧបណ្ណោលោកេពុទ្ធោឧបណ្ណោលោកេព្រះពុទ្ធបានកើតឡើងក្នុងលោកជ្រះថ្លាអូចឹងចឹងខ្ញុំទៅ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 បួសហើយទៅជួបព្រះអង្គណាទាំងតែខ្លួនឯងជាអីមិនញាតិញោមជាអីជាស្ដេចផែនដីបោះបង់ហ្មងរួមទាំងមិត្តភ័ក្តិអាមាត្យទាំងអស់1000នាក់ហ្នឹងទៅបួសបណ្ដោយទៅសេសម្បត្តិមួយផ្ញើឲ្យមហេសីឲ្យមហេសីសោយរាជទៅបងទៅបួសហើយចឹងដល់ថ្នាក់ប៉ុណ្ណឹងពួកឈ្មោះញតេសហ្នឹងយកសម្បត្តិហ្នឹងទៅថ្វាយមហេសីមហេសីថាអើបើប្តីអញទៅបួសហើយអញនៅធ្វើអីទៀតអញទៅបួសដែររៀបចំអឺរាជការហ្នឹងឲ្យបុតទៅឡើងសោយរាជទៅដេកបលាំងហ្នឹងបួសទាំងអស់គ្នាបានសម្រេចជាព្រះអរហន្តព្រះអរហន្តីទាំងអស់គ្នាណាទាំងមហាកបិននិងមិត្តភ័ក្តិហើយនិងមហេសីហើយនិងប្រពន្ធរបស់អាមាត្យទាំងអស់ហ្នឹងក៏ទៅបួសដែរហើយមានផលមានអានិសង្សអឺ មហាកបិនហ្នឹងធ្លាប់ជាស្ដេចផែនដីហើយហើយមានប្រាសាទមាសហើយពេលព្រះអង្គព្រះអង្គប្រកបឲ្យមហាកបិនហ្នឹងនិមិត្តលើកលើកប្រាសាទដែលកប់ក្នុងដីឯងញាតិញោមដីដោះតែញាតិញោមជឿដីដោះហ៎ញាតិញោមណាដីដោះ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 ដូចនៅពុទ្ធគយាកន្លែងពុទ្ធត្រាស់ដឹងចេតីពុទ្ធត្រាស់ដឹងនឹងនៅក្រោមមកឥឡូវដីដោះដល់ណាដល់ណីញាតិញោមប្រាសាទយើងនៅសៀមរាបអីហ្នឹងដីដោះដោះដោះលឹបបាត់តែតោះឡាជីកយកមកវិញព្រះមហាកបិនហ្នឹងណាដោយអានិសង្សកសាងសាលាធម្មសភាសម្រាប់ទេសនាហ្នឹងបានមានប្រាសាទការនៅជាស្ដេចផែនដីពីជាតិមុនមកមិនមែនជាតិឥឡូវហ្នឹងឯងព្រះអង្គឲ្យមហាកបិនហ្នឹងស្ទូចយកប្រាសាទចេញពីបាតបាតទលេមកហ្មងញាតិញោមមកឃើញមែនប្រាសាទហ្នឹងប៉ុន្តែមានអាត្រីមានអាកពើមានអាអីនៅក្នុងប្រាសាទវាជាប់មកតាមប្រាសាទមកចេញពីបឹងពីទលេហ្នឹងមកញាតិញោមដឹងហេតុអីបានត្រីបានកពើបានឆ្លាមហ្នឹងទៅនៅក្នុងប្រាសាទហ្នឹងដឹងអីញាតិញោមម្ចាស់ប្រាសាទគេបានជាព្រះអរហន្តទៅឬស្រាប់ត្រីកពើនៅក្នុងប្រាសាទហ្នឹងវិញដឹងដឹងមិនបានវានៅហ្នឹងឯងញាតិញោមមកពីការពីនៅជាមនុស្សហ្នឹងជាប់ចិត្តនឹងប្រាសាទហ្នឹងអាម្ចាស់គេទៅព្រះនិព្វានបាត់ហើយឯងកពើត្រីនៅក្នុងហ្នឹងបណ្ដោយទៅឬតែចិត្តវាជាប់អញ្ចឹងដូចញាតិញោមមានផ្ទះមានសបែងអញ្ចឹងផ្ទះអញផ្ទះអញអញ្ចឹងទៅស្លាប់ទៅយើងចក់បណ្ដោយអត់ព្រមអីញោមអត់ព្រមអីអត់ព្រមលះលះបង់វានៅតែអញអញអញ្ចឹងទៅណាហើយអញទៀតអត់ញាតិញោមពេលស្លាប់ទៅអញទៀតអត់អត់ទេអញមិនហើយគេយកឲ្យកូនគេចែកគ្នាហើយហើយជាប់មិនក៏ជាប់ទៅជីងចក់តកែទៅមានបានអីអញទៀតរបស់គេហើយណាជាសរុបមកវិញថាយើងរៀនដកសេចក្តីប្រកាន់ហួងហែងពីខណ្ឌនេះណានេះនាមនិងរូបរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះវាអត់ទៀងហើយវាប្រែប្រួលហើយវាអត់អាចយើងប្រកបវិជាបានណាវាអត់មានក្នុងអំណាចរបស់យើងទេជាអនត្តាហើយយើងត្រូវតែលះបង់យើងអោបវាស្វិតបណ្ណាក៏ដោយសួរវានៅមួយយើងឯងញាតិញោមវានៅហ៎វាអត់នៅទេទោះជាថាយកប្រកាន់មុំវាមិនក៏ដោយខណ្ឌ5របស់យើងកុំឈឺហើយកុំឈឺអញអត់ចង់ឈឺទេវាស្ដាប់យើងអត់ញាតិញោមអត់ទេកុំចាស់មុខជ្រួញអាក្រក់អញសុំអត់ចាស់យកលេមកប៉ាតចឹងទៅហើយវាស្ដាប់យើងអត់ញាតិញោមអត់ទេអាយុខ្លីយើងនេះអត់លៀបលេទេណាលៀបលេច្រើនពេកហ្នឹងណាតាលេអីគេធំត្រូវទៅមិនអីហ្មងទេអត់ចេះតែទិញប៉ាតទិញប៉ាតហ្នឹងទៅយូរកាកើតជំងឺអីណាមហារីកមហាអីចឹងទៅចង់សរុបមកវិញថារួមទាំងខណ្ឌរបស់អ្នកដតីជាកូនជាប្តីជាឪពុកជាម្ដាយរួមទាំងកាមគុណផ្ទះសម្បែងដីធ្លីស្រែចម្ការហ្នឹងវាស្ថិតនៅក្នុងរបស់ដែលប្រែប្រួលដីมันអាចយកជាទីពឹងបានអញ្ចឹងមានកំណត់ដឹងថាឥឡូវពេលណានៅជារបស់យើងយើងប្រឹងថែអាសាយើងបំពេញបុណ្យកុសលហើយបើវាត្រូវរលត់ទៅដូចជាស្លឹកឈើតែទុំវាមិនទេញាតិញោមវាជ្រុះហើយចង្គៀងតែវាអស់ប្រេងវាមិនទេញាតិញោមវារលត់ហើយព្រះអាទិត្យតែពេលល្ងាចវាមិនទេវាលិចហើយឥឡូវបើដល់ពេលហ្នឹងអញ្ចឹងត្រូវតែទទួលអញ្ចឹងណាប៉ុន្តែមុននឹងទៅអញ្ចឹងខ្ញុំរកទីពឹងបានហើយខ្ញុំមានពុទ្ធពធប្រសង្ឃខ្ញុំមានទានខ្ញុំមានសិលខ្ញុំសប្បាយចិត្តរាល់ថ្ងៃខ្ញុំធ្វើបុណ្យរាល់ថ្ងៃតិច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 អត់ឲ្យសេចក្តីប្រមាទហ្នឹងវាធ្វើឲ្យយើងវិវក់វល់វក់ឯងពីព្រោះខ្ញុំជាអ្នកទទួលខុសត្រូវចំពោះខ្លួនឯងមែនទេញាតិញោមណាអត់មានកូនប្រពន្ធប្តីឯណាម៉ែឯណាមកទទួលខុសត្រូវយើងទៅម្នាក់ឯងគត់ហើយបើខ្ញុំធ្វើបុណ្យខ្ញុំបានបុណ្យហ្នឹងប្រើ កើតប្រជាតិបន្ទាប់ម៉ែឪល្អមានប្តីមានប្រពន្ធល្អមានកូនប្រកបដោយធម៌រស់ស៊ីធូរទៅហើយមានឧបនិស្ស័យជួបមនុស្សល្អទៀតទៅស្ដាប់ធម៌ទៅអប់រំខ្លួនរឹតតែល្អបានសុខរហូតដល់ព្រះនិព្វានទៅអនុមោទនីប៉ុណ្ណឹងចាស់បាទបានបនកសលប្រគេនដល់កណាញាតិញោមទាំងអស់គ្នាបានឧបនិស្ស័យបានសេចក្តីសុខរួចផុតចាកទុក្ខដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាទៅយ៉ាងធម្មទេសនានិធិតារិកាសម្ដែងពធទេសនាក៏សំដល់មកតែចប់តែប៉ុណ្ណេះឯងអេវ៉ាំង សូមអនុមោទនាសាធុសាធុព្រះបុណ្យណាព្រះផល ណា អឺឥឡូវណាចូលរួមដបូលនឹងដែរបានជាប់និស័យមួយនៅវត្តអីហៅវត្តអីវត្តវត្តស្ពឺវធិវនារាមទេណាស្វត្តស្ពឺយើងញាតិញោមអនុមោទនាទាំងអស់គ្នាណាបាទ ភវៈសព្វមង្គលាំងមង្គលទំពួងចូលមានដល់អ្នករខណ្ឌសព្វទេវតាសូមទេវតាទាំងអស់បីបែករក្សានៅអ្នកសព្វពុទ្ធានុភាវេអ្នកដោយអានុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសព្វធម្មានុភាវេអ្នកដោយអានុភាពនៃព្រះធម៌ទាំងពួងសព្វសង្ឃានុភាវេអ្នកដោយអានុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃពវន្តទេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលា។